ជម្រាបសួរប្រិមិត្តអ្នកគ្នាបាទបានឃើញនៅវីដេអូដែលផុសជាមួយនឹងខេសុនមួយនេះទៅទុកជាមេរៀនផងបាទពីព្រមមេរៀនបែបនេះបងប្អូនអ្នកប្រុងប្រយ័ត្នខ្ញុំឆ្ងល់អ្នកចាក់សាំងដល់ហើយបាទអ្នកជាបុគ្គលិកហ្នឹងមិនដឹងត្រូវការលុយអីត្រូវការបែបនេះសុខចិត្តធ្វើបែបនេះនៅពេលគេតាមទាន់យកមុខទៅទុកនៅណាមានប្រពន្ធមានកូនមានបងមានប្អូនមានមិត្តភក្តិ គូខ្មាស់គេផងឥឡូវគេថតវីដេអូយ៉ាងសួរថាឥឡូវសួរថាម៉េចនេះសុំឲ្យបុគ្គលិកចាក់សាំងទាំងអស់សុំមេត្តាផងបាទមេត្តាដល់អ្នកជីះឡានជីះម៉ូតូផងមិនមែនជីះឡានជីះម៉ូតូសោះអ្នកមានឡានខ្លះក៏បងមលោះគេទៅបាទឡានខ្លះក៏ទិញតែខ្លួនឯងគេទៅបាទប៉ុន្តែមិនមែនមានលុយចាក់សាំងឲ្យអស់លោកមកកັບស៊ីម្ដងមកភ័យ30%អញ្ចឹងទេវីដេអូមួយនេះ คือខ្ញុំបានឃើញដោយសារលោកសារភាពខ្លួនឯងបាទខ្ញុំនិយាយចំចំហ្មងបាទគួរតែតកែករាសាំងមានវិធានការជាមួយនឹងបុគ្គលរូបនេះយើងមើលវីដេអូទៅដល់ពេលគេតាមតទៅមើលទៅគួរអាណិតដែរបាទយើគួរអាណិតដែរហ្នឹងណាបាទមិនមែនថាមិនគួរឲ្យមិនអាណិតទេបាទគួរអាណិតដែរប៉ុន្តែវាជាគំរូអាក្រក់បាទហើយវីដេអូមួយនេះសូមផ្ញើទៅបុគ្គលិកអ្នកចាក់សាំងទាំងអស់ទូទាំងប្រទេសកម្ពុជាបាទសូមមេត្តាល្មមៗមកសំរុំ 1 ម៉ត់3កអ10 លីត្រអីស៊ីកន្លះលីត្រអីតើបាទ10លីត្រស៊ីមីលីត្រអីតើបើថាវាជ្រុលថាវាត្រូវទៅស៊ីអញ្ចឹងប៉ុន្តែលេងឡានគេពេញនេះចាក់អស់20 30%ទៀតនេះគួរចិត្តហ្មងបាទសូមតាមដានទស្សនាវីដេអូទាំងអស់គ្នាប្រិមិត្តទាំងអស់គ្នាបាទសូមអរគុណ